តសកម្មជនជាទីគោរពកូនៗទាំង5នាក់របស់សម្ដេចនាយោរដ្ឋមន្ត្រីនៃកម្ពុជាបានរំងគ្នាបរិច្ចាគថវិកាចំនួន50000ដុល្លារជូនដល់សម្ដេចនាយោរដ្ឋសិនដើម្បីទិញវ៉ាក់សាំងកូវីដ -19 កូនកូនទាំង5នាក់របស់សម្តេចតេជោហ៊ុនសែនបានរុំគ្នាបរិច្ចាគថវិកាចំនួន50000ដុល្លារជូនសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដើម្បីទៅវិបត្តិសាង Covid-19 ទី1អាយ៉ាដំហ៊ុនម៉ាណែតនិងលោកជំទាវថវិកា10000ដុល្លារទី2លោកជំទាវហ៊ុនម៉ាណានិងអាយ៉ាដំឌីវិជាថវិកា10000ដុល្លារទី3អាយ៉ាដំហ៊ុនម៉ណិតនិងលោកជំទាវថវិកា10000ដុល្លារទី4អាយ៉ាដំហ៊ុនម៉ានីនិងលោកជំទាវថវិកា10000ដុល្លារទី5 1000ដុល្លារកម្មរចានេះធ្វើឡើងបន្ទាប់ពីសម្តេចដេជហ៊ុនសែនប្រកាសពីការត្រៀមថវិកាពេញវាក់សាំងខូវីដ19មកចាក់ជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃសម្តេចដេជហ៊ុនសែននៅលើកថ្ងៃទី7ខែធ្នូឆ្នាំ2020បានប្រកាសពីការត្រៀមបំរុងថវិកាសម្រាប់ពេញវាក់សាំងមកចាក់ជូនប្រជាជនដោយឥតគិតថ្លៃជាចំនួនដំបូងចំនួន1លានដុល្លារដើម្បីចាក់ជូនប្រជាពលរដ្ឋប្រមាណ500000នាក់